វីដេអូសុខភាពនៅក្នុងថ្ងៃនេះសូមជូនអត្ថប្រយោជន៍នៃមើមការ៉ុតការ៉ុតជាប្រភេទបន្លែមួយប្រភេទដែលអាចនិយាយបានថាយើងអាចពិសាបានស្រស់ស្រស់ហើយក៏ជាអាហារសម្រន់ដ៏ល្អគេនិយមប្រើប្រាស់វាជាបន្លែទឹកស៊ុបព្រោះវាមានរសជាតិឆ្ងាញ់និងផ្អែមតើលោកអ្នកដឹងទេថាតាមពិតទៅការហូបការ៉ុតគឺបានផ្ដល់អត្ថប្រយោជន៍ដល់សុខភាពរាងកាយរបស់យើងជាច្រើនដែលពុំអាចនឹកស្មានដល់នេះក៏ព្រោះតែសារធាតុចិញ្ចឹមយ៉ាងសម្បូរបែបទទួលបានពីការ៉ុតរាប់តាំងពីសារធាតុរ៉ែសារធាតុសរសៃនិងវីតាមីនច្រើនប្រភេទនិងសារធាតុប្រឆាំងនឹងរ៉ាឌីកាល់សេរីខាងក្រោមនេះគឺជាសារធាតុចិញ្ចឹមមួយចំនួនដែលទទួលបានពីការបរិភោគការ៉ុត1ការ៉ុតសម្បូរទៅដោយវីតាមីន A ការហូបការ៉ុតបានផ្ដល់នូវវីតាមីន A យ៉ាងច្រើនដែលជាប្រភេទវីតាមីនដ៏សំខាន់បំផុតនៃកោសិកាភ្នែកដែលយើងពុំអាចខ្វះបានវីតាមីន A មិនត្រឹមតែជួយរួមចំណែកដល់ការលូតលាស់នៃឆ្អឹងនិងពង្រឹងប្រព័ន្ធការពាររាងកាយប៉ុណ្ណោះទេថែមទាំងជាសារធាតុចិញ្ចឹមយ៉ាងសំខាន់សម្រាប់កោសិកាភ្នែកថែមទៀតផងវាធ្វើឲ្យកោសិកាទទួលពន្លឺឬរូបភាពមានដំណើរការប្រសើរនិងទប់ទល់ការខូចខាតពីកត្តាខាងក្រៅវីតាមីន A បានជួយប្រឆាំងនឹងការពារយើងពីហានិភ័យនៃជំងឺតាក់ទងជាមួយនឹងភ្នែកដូចជាជំងឺឡើងទឹកបាយក្នុងភ្នែកបញ្ហាស្ងួតភ្នែកជាពិសេសជាភ្នាក់ងារប្រឆាំងទៅនឹងមេរោគឆ្លងតាមភ្នែកដ៏មានប្រសិទ្ធភាពទី2ការ៉ុតជាប្រភពនៃជាតិទឹកតើលោកអ្នកដឹងទេថាការ៉ុតជាបន្លែលេខ1សម្បូរទៅដោយជាតិទឹកដែលជាតម្រូវការដ៏ចាំបាច់នៃរាងកាយរបស់យើងកង្វះនៃជាតិទឹកអាចប៉ះពាល់យ៉ាងខ្លាំងដល់លំនឹងនិងដំណើរការនៃជីវសាស្ត្ររបស់រាងកាយខ្លួនយើងបង្កឡើងដោយជាតិទឹករហូតដល់តែ 55% ឯណោះនេះសំបញ្ជាក់ឲ្យឃើញសារៈសំខាន់នៃទឹកចំពោះសុខភាពរបស់យើងការបរិភោគការ៉ុតជារៀងរាល់ថ្ងៃមិនត្រឹមតែជំរុញដល់សុខភាពភ្នែកលើសពីនេះវាថែមទាំងជួយបំពេញជាតិទឹកដល់រាងកាយទៀតផងទី3គឺការ៉ុតជាប្រភពនៃវីតាមីន B3ការហូបការ៉ុតត្រូវបានគេឃើញថាមិនត្រឹមតែជួយរួមចំណែកដល់ការកាត់បន្ថយនិងលាងសម្អាតសារធាតុ cholesterol មិនល្អប៉ុណ្ណោះទេថែមទាំងពង្រឹងប្រព័ន្ធប្រសាទថែមទៀតផងតាមរយៈវីតាមីន B3 ដែលទទួលបានពីការ៉ុតនេះឯងវីតាមីននេះគឺដើរតួនាទីយ៉ាងសំខាន់ក្នុងការការពារប្រឆាំងទៅនឹងបញ្ហាដូចជាធ្លាក់ចុះនិងអន់ខ្សោយនៃសមត្ថភាពខួរក្បាលដូចជាការចងចាំនិងការគិតពិចារណាជាដើមជាពិសេសវាជួយបង្កើនការចងចាំនិងការផ្ដោតអារម្មណ៍របស់យើងបន្ថែមទៀតដូច្នេះបរិភោគការ៉ុតជាប្រចាំដើម្បីសុខភាពនៃប្រព័ន្ធប្រសាទរបស់អស់លោកអ្នកទី4ការ៉ុតសម្បូរទៅដោយសារធាតុប្រឆាំងទៅនឹងជាតិពុលការ៉ុតសម្បូរសារធាតុប្រឆាំងទៅនឹងជាតិពុលជាច្រើនប្រភេទដែលដើរតួនាទីយ៉ាងសំខាន់ក្នុងការកម្ចាត់រាល់កោសិកាណាដែលមានការខូចខាតឬមិនប្រក្រតីចេញពីពពួកកោសិកាល្អដូចជាមេកានិចមួយនេះហើយទើបធ្វើឲ្យការ៉ុតក្លាយជាភ្នាក់ងារកម្ចាត់កោសិកាស្បែកដែលងាប់បានយ៉ាងល្អហើយវាប្រឆាំងទៅនឹងការខូចខាតកោសិកាស្បែកដោយសារកត្តាខាងក្នុងនិងខាងក្រៅដូចជាកាំរស្មីព្រះអាទិត្យផ្សែងគ្រឿងចក្រធ្វើឲ្យល្បឿននៃការវិវត្តស្បែកមានការថយចុះជាពិសេសការ៉ុតក៏មានផ្ទុកសារធាតុប្រឆាំងជាតិពុលពិសេសម្យ៉ាងដែលអាចទប់ស្កាត់ការរីកលូតលាស់នៃពពួកផ្សិតជាពិសេសទៅទៀតសារធាតុនេះគឺបានប្រឆាំងទៅនឹងការរីកលូតលាស់នៃកោសិកាមហារីកតាមរយៈការសិក្សាស្រាវជ្រាវគឺបានរកឃើញថាសារធាតុពិសេសក្នុងការ៉ុតអាចការពារប្រឆាំងនឹងមហារីកសួតក្រពះពោះវៀនធំនិងក្រពេញប្រូស្តាតបានទៀតផង